សួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានរោគសញ្ញាមួយចំនួនតទៅនឹងមន់ផ្លូវទាំងហើមបាទជាបងប្អូនធ្លាប់ជួបប្រទេសហើយបាទពិសេសបងប្អូនអ្នកចិញ្ចឹមមន់មិនថាតិចមិនថាច្រើនទេបាទហើយថ្ងៃនេះខ្ញុំមានបទពិសោធន៍ការចែករំលែកមួយចំនួនតទៅនឹងថ្នាំក៏ដូចជាការព្យាបាលក៏ដូចជាការប្រើប្រាស់ថ្នាំផងដែរបាទអញ្ចឹងតោះយើងទៅតាមដានរោគសញ្ញាមន់ទាំងអស់គ្នាអូខេតោះបាទសរសេរពុកម៉ែបងប្អូននេះជារោគសញ្ញារបស់ជំងឺផ្លូវដង្ហើមដែលយើងជួបប្រទះគឺភ្នែកវាបែបនេះបងប្អូនគឺហូរទឹកភ្នែកហៀរទឹកសំបោរលហាមបាទមិនត្រឹមតែប៉ុណ្ណឹងទេវាក៏វិវត្តទៅជាហើមប៉ោងលើរបបភ្នែកខាងក្នុងភ្នែកហើយឈានទៅខ្វាក់ភ្នែកផងដែរបាទបងប្អូនឃើញបន្តទៀតបងគឺបងប្អូនឃើញហើយបាទវាអាចទៅជាឡើងហើមពេញភ្នែកអាចកកខ្ទុះក្នុងភ្នែកហើយភ្នែកគឺអាចខ្វាក់បានបងប្អូនបាទសួស្តីពុកម៉ែបងប្អូនបាទជួបគ្នាទៀតហើយបាទថ្ងៃនេះខ្ញុំនឹងមានវិធីសាស្ត្រមួយទៀតក្នុងការព្យាបាលមន់គឺប្រភេទមន់ផ្លូវដង្ហើមបាទអញ្ចឹងមិញបងប្អូនបានទស្សនាពីរូបសញ្ញាខ្លះៗចំពោះមន់ដែលមានបញ្ហាផ្លូវដង្ហើមបាទហើយពេលនេះខ្ញុំនឹងចាប់ផ្ដើមបង្ហាញអំពីថ្នាំមួយចំនួនក៏ដូចជាការប្រើប្រាស់របស់ថ្នាំនេះហើយពេលយើងប្រើទៅវាមានប្រសិទ្ធភាពប៉ុណ្ណាក៏ដូចជាការប្រើហ្នឹងតែយើងត្រូវប្រើកម្រិតប៉ុណ្ណាដែរបាទអញ្ចឹងតោះកុំឲ្យរងចាំយូរមកតាមដានទាំងអស់គ្នាទៅThank you.
ម៉ែបងប្អូននៅពេលដែលមនយើងឈឺមានបញ្ហាណាយើងត្រូវក្រងវាដាច់ដលាយពីមនដតីបងប្អូនបងប្អូនឃើញទេគឺយើងអត់អាចលំជាមួយមនដតីបានទេវាទុកវាដលាយផ្សេងក្រងវាផ្សេងបងប្អូនងាយមើលថែនឹងព្យាបាលវាបងប្អូនហើយមុននឹងឲ្យថ្នាំនឹងទៅមនយើងគួរតែឲ្យចំណីឲ្យវាស្រេកឆ្អែតរហូតដល់វាស្រេកទឹកចាំយើងដាក់ទឹកឲ្យវាតែម្ដងពីព្រោះថ្នាំដែលយើងដាក់វាទៅវិញណាបាទហើយមន់វាមិនចង់ផឹកទេវាដឹងដែរបាទសัตว์មែនតែវាដឹងដែរជួនកាលវាគ្រាន់តែជ្រក់ចំពោះចោលអញ្ចឹងវាដកមកវិញវាអត់ផឹកអីទេនេះតាវាអត់ស្រេកអត់ឃ្លានអញ្ចឹងយើងបង្អត់វាទៅដាក់ចំណីរួចហើយបង្អត់វាសិនបងប្អូនបាទរួចហើយចាំយើងយកទឹកដែលយើងលាយរួចហើយហ្នឹងទឹកថ្នាំហ្នឹងបងប្អូនដាក់ឲ្យវាផឹកទៅពីព្រោះដាក់អញ្ចឹងបានវាផឹកបានច្រើនហើយវាមានគុណភាពទៅលើថ្នាំយើងវាមិនខាតបាទហើយថ្នាំនេះយើងអាចដាក់បានតាមរយៈពេល4ទៅ5ម៉ោងបងប្អូនបាទឧបពីហ្នឹងយើងអាចយកទៅចាក់ចោលព្រោះវាអាចមានបញ្ហាដល់មន់វិញដោយសារថ្នាំវាទុកយូរអត់បានទេបងប្អូនបាទអរគុណច្រើនបងប្អូនសម្រាប់តាមដានការថែទាំលើការព្យាបាលផ្លូវដង្ហើមបាទអរគុណពុកម៉ែបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមមកដល់ចប់បាទអញ្ចឹងបងប្អូនបានទស្សនាហើយនឹងការព្យាបាលនឹងការមើលរោគសញ្ញាប្រភេទមន់ផ្លូវដង្ហើមក៏ដូចជាការប្រើប្រាស់ថ្នាំឲ្យបានត្រឹមត្រូវបាទហើយជំរឿនថ្នាំដែលខ្ញុំប្រាប់បងប្អូននោះគឺមានច្រើនប្រភេទបងប្អូនអាចជ្រើសរើសមួយណាក៏បានដែរបាទអញ្ចឹងអរគុណច្រើនបាទហើយខ្ញុំបាទសូមសុវត្ថិបាទអរគុណពុកម៉ែបងប្អូនខ្លាំងមែនទែនសម្រាប់ចូលទៅ like ក៏ដូចជា subscribe នៅ channel របស់ខ្ញុំបាទបាទចង់បានវីដេអូថ្មីថ្មីបន្តទៀតសូមបងប្អូនចូលទៅបាទចុចបាទ subscribe នៅ channel ខ្ញុំបាទខ្ញុំបាទនឹងមានវីដេអូជាបន្តបន្តទៀតបាទអរគុណច្រើនជួបគ្នាវីដេអូក្រោយបាយបាយ